ះទៀតក៏គេថាខ្ញុំចេះបារាំងអញ្ចឹង again ខ្ញុំអត់ចេះបារាំងទេសំបីតែមកពាក្យពេលខ្ញុំមកដល់ប្រទេសបារាំងនឹងភ្លាមនិយាយទៅអត់ដឹងថាគេនិយាយ hello មកអត់អមនឹងឯងសួស្តីអ្នកនាងខ្ញុំចម្រើនជាអតីតសិស្សនិស្សិតនៅសាកលវិទ្យាល័យភូមិន្ទទីសានខ្ញុំជាសាស្ត្រាចារ្យសេដ្ឋកិច្ចហើយក្រុមមុខជំនាញ economic and management ហើយឥឡូវនេះខ្ញុំនៅប្រទេសបារាំងដែលខ្ញុំទទួលបានអាហារូបករណ៍ពីរាជរដ្ឋាភិបាលរបស់ប្រទេសបារាំងមករៀននៅប្រទេសបារាំងថ្នាក់អនុបណ្ឌិតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់ធ្វើវារៀងខ្លីបន្តិចអញ្ចឹងកុំឲ្យខាត់ពេលអ្នកទាំងអស់គ្នាមើលយូរតែទាំងទាំងអាហារូបករណ៍ហ្នឹងហើយនឹងឲ្យខ្ញុំក៏ជា co-founder នៅក្នុង page ruler ដែលអ្នកទាំងអស់គ្នាតែងតែ share តែងតែចែករំលែកហើយ I really appreciate that and thank you very much for making us like nearly 10k likeson Facebook and អរគុណអ្នកទាំងអស់គ្នាច្រើនមែនតើអញ្ចឹងពួកយើងនឹង keep produce contents ដែលល្អល្អសម្រាប់អ្នកទាំងអស់គ្នាចែករំលែកទៅនៅហារូបករណ៍ដែលពួកយើងបានឆ្លងកាត់ពីមុនមកនិងសេចក្តីបងពីមុនមកអញ្ចឹងអរគុណអ្នកទាំងអស់គ្នាមែនតើអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយតាក់ទងទៅនឹងហារូបករណ៍មួយដែលមានឈ្មោះថា BGF ឬក៏ French Government Scholarshipដែលខ្ញុំបានទទួលបានដែលខ្ញុំជាសិស្សអារូបករណ៍មួយម្នាក់នៅក្នុងនឹងដែរអញ្ចឹងខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹង cover ទៅលើ3 part ធំៗអញ្ចឹង part ទី1គឺតកតទៅនឹងថាអីទៅជាអារូបករណ៍ BGF ហើយអីទៅជាលក្ខខណ្ឌក្នុងការជ្រើសរើសតើលក្ខខណ្ឌក្នុងការជ្រើសរើសនោះវា complicated វាស្មុគស្មាញអីអត់ហ្នឹងហើយខ្ញុំនឹងនិយាយតកតទៅនឹងអាហ្នឹងហើយចំណុចទី2គឺតកតទៅនឹង life in France as anEnglish speaking students តើខ្ញុំ survive មកនៅប្រទេសបារាំងនឹងដែលខ្ញុំអត់និយាយបារាំងមួយម៉ាត់សោះពេលដែលខ្ញុំមកដល់តំបន់នេះហើយចំណុចទី3គឺ tips នៅក្នុងការ apply ហារូបករណ៍នឹងដើម្បីឲ្យជាប់ទាំងអស់គ្នា So that's the main content for this video អញ្ចឹង BGF នឹងគឺ stand for French Government Scholarship ប៉ុន្តែ BGF នឹងជា acronym ពី French word ពី French sentencebook say something book say something but I cannot really pronounce French so really sorry for that okay ចឹងហារូបករណ៍ BGF ហ្នឹងគឺជាហារូបករណ៍មួយសម្រាប់ថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតអញ្ចឹងហារូបករណ៍ហ្នឹងសួរថា we fully funded on that's a super fully funded scholarship ហ្នឹងហើយសម្រាប់សិស្សអនុបណ្ឌិតនិងសម្រាប់សិស្សថ្នាក់បណ្ឌិតអញ្ចឹងសម្រាប់សិស្សថ្នាក់បណ្ឌិតហ្នឹងគេមាន requirement ផ្សេងហើយសម្រាប់ថ្នាក់អនុបណ្ឌិតហ្នឹងគេមានសម្រាប់ថ្នាក់បណ្ឌិតគេមាន requirement ផ្សេងហើយថ្នាក់អនុបណ្ឌិតហ្នឹងគេមាន requirement ផ្សេងអញ្ចឹងខ្ញុំសរសេរឲ្យអ្នកទាំងអស់គ្នាទៅអាន requirement documents minimum requirements របស់គេនៅពេលដែលគេចេញនៅពេលដែលគេ open application ហ្នឹងឲ្យគេនៅក្នុងឆ្នាំក្រោយអញ្ចឹងការ open application ហ្នឹងគឺជាទូទៅនៅចន្លោះពីខែ3ទៅខែ4អាហ្នឹងការឆ្នាំដែលខ្ញុំអាប់ផ្លាយហ្នឹងហ្នឹងហើយអញ្ចឹងពីខែ3ដល់ខែ4ហ្នឹងប៉ុន្តែខ្ញុំនឹងប្រាប់ពីអ្នកទាំងគ្នាពី tips មួយចំនួនទៀតនៅក្នុងការអាប់ផ្លាយហារូបករណ៍មួយហ្នឹងដើម្បីឲ្យអ្នកទាំងគ្នាអាប់ផ្លាយទៅទទួលបានជោគជ័យអញ្ចឹងខ្ញុំនឹង move អាហ្នឹងទៅក្នុង tips នៅក្នុងចុងក្រោយ Okay អញ្ចឹង make sure that you guys stay ដល់ចុងបញ្ចប់នៃវីដេអូហ្នឹង Okay អញ្ចឹងតើតើតានឹងហារូបករណ៍ BGF ហ្នឹងខ្ញុំនិយាយ description វាឲ្យហើយវាសញ្ញាសិស្សអនុបណ្ឌិតនិងសញ្ញាសិស្សបណ្ឌិតមករៀននៅក្នុងប្រទេសបារាំងនឹងនៅក្នុងសាកលវិទ្យាល័យណាមួយក៏ដោយនៅក្នុងប្រទេសបារាំងនឹងហើយវាសញ្ញាសិស្សរៀនជាភាសាបារាំងផងនិងសញ្ញាសិស្សរៀនជាភាសាអង់គ្លេសផងអញ្ចឹងសញ្ញាសិស្សរៀនជាភាសាអង់គ្លេសទៅតាមយើងត្រូវការកម្រិតចំណេះដឹងផ្នែកភាសាបារាំងអត់យើងអាចត្រូវការខ្លះប៉ុន្តែ we are compulsory អញ្ចឹង as long as យើងរក program ដែលយើងរៀននៅក្នុងប្រទេសបារាំងជាភាសាអង់គ្លេសបានអញ្ចឹងយើងអាច apply ហារូបករណ៍នឹងបានហើយអញ្ចឹង again ខ្ញុំនឹងនិយាយ tips ទៅតាមក្រោយអូខេអញ្ចឹងតើតាមតំណឹង selection procedures ចុះ selection procedures របស់គេនឹងវាមាន2ធំធំទី1យើងត្រូវ apply និយាយតែវាមាន3ធំធំលើកមុនការខ្ញុំប៉ុន្តែឥឡូវមានតែ2ឯងអញ្ចឹងខ្ញុំអាចនិយាយបានថានៅ3តើអូខេនិយាយ3ធំធំនឹងមកទៅទី1គឺ apply your admission ពីសាលា
ទី2 apply application របស់យើងនឹងទៅស្ថានទូតហើយទី3គឺយើងត្រូវទៅសម្ភាសនៅស្ថានទូតអូខេអញ្ចឹង remember អញ្ចឹងបើយើងចែកឲ្យដាច់គ្នាទៅគឺ application ទៅសាលាផ្សេងនិង application ទៅស្ថានទូតផ្សេងអញ្ចឹង application ទៅសាលាយើងមានតាម e candidate របស់គេឬក៏យើង apply online អញ្ចឹងទៅទៅ website របស់សាលាហ្នឹងចា apply online ទៅសាលាហ្នឹងសួរថាគេ require document អីខ្លះទៅបងវា obviously វាដឹងតែមាន CV វាដឹងតែមាន motivation letter transcript base អាហ្នឹងវាជា common documents ដែលគេ require ប៉ុន្តែខ្ញុំ suggest ឲ្យខ្ញុំ strongly suggest ឲ្យអ្នកទាំងអស់គ្នាចូលទៅមើល website របស់សាលាច្បាស់ថាសាលាគេត្រូវការអីខ្លះហើយគេអត់ត្រូវការអីខ្លះអញ្ចឹងខ្ញុំអត់អាចចាំអស់ហើយថាសាលាពួកឯងសាលាវាមានច្រើនអញ្ចឹងសាលាវា require សាលាវា require documents ហ្នឹងផ្សេងផ្សេងគ្នាចឹងខ្ញុំសរសើរឲ្យអ្នកទាំងអស់គ្នាទៅមើល website របស់សាលាមួយមួយទៅហ្នឹងហើយហើយមួយទៀត website របស់សាលាហ្នឹងខ្ញុំនឹងដាក់ link នៅខាងក្រោម description box ហ្នឹងឲ្យអ្នកទាំងអស់គ្នាមើលថាតើមុខវិជ្ជាអីខ្លះដែលវា available នៅក្នុងប្រទេសបារាំងហ្នឹងហើយមុខវិជ្ជាអីខ្លះដែលអ្នកទាំងអស់គ្នាអាចរៀនជាភាសាអង់គ្លេសនៅក្នុងប្រទេសបារាំងហ្នឹងបានតាម campus fund's website អញ្ចឹង you can always find the links down below អូខេអញ្ចឹងតើតាំងតឹងmove ទៅខាង embassy វិញអញ្ចឹង embassy ហ្នឹងគឺយើងត្រូវតែ embassy ហ្នឹងគឺយើងត្រូវ download application form ដែល embassy គេបញ្ចេញមកហ្នឹងយើងពេញតាម computer ទៅហើយយើងភ្ជាប់ជាមួយនឹងឯកសារដែលគេត្រូវការទៅហើយផ្ញើទៅកាន់ email គេទៅឬក៏យើងអាចប្រើជាសំសវត្តឲ្យយើងជិះយកទៅស្ថានទូតហើយយើងដាក់ខ្លួនឯងក៏បានដែរប៉ុន្តែវាយើងយូរផ្ញើ email ទៅស្រួលជាងហ្នឹងហើយផ្ញើ email ទៅស្រួលជាងអញ្ចឹងដូចជា procedure ហ្នឹងខាងស្ថានទូតប៉ុណ្ណឹងហើយអញ្ចឹងពេលដែលគេមើល application យើងហើយគេ screening application យើងហើយបើយើង shortlisted គឺគេហៅយើងទៅ interview អញ្ចឹង interview part ហ្នឹងវាសំខាន់មែនតើវា play an important role អញ្ចឹងយើងត្រូវត្រៀមខ្លួនឲ្យបានល្អនឹងក្នុងការទៅធ្វើ interview ហ្នឹងអញ្ចឹងខ្ញុំនឹងនិយាយតទៅទៅ interview ហ្នឹង tips ថាធ្វើម៉េចដើម្បី interview ទៅបានជោគជ័យបងគ្នាអឺនឹងហើយអញ្ចឹងខ្លីៗពី BGF ហ្នឹងអញ្ចឹងវីដេអូហ្នឹងវា7នាទីអីចឹងអឺខ្លីៗពី BGF ហ្នឹងប៉ុណ្ណឹងទៅចឹងនិយាយតទៅទៅនឹងសុខស្រួលវិញគឺ live in France អញ្ចឹងអឺដឹងស្រាប់តែថាខ្ញុំអត់ចេះនិយាយប្រាំងទេអ្នកខ្លះហើយជាគេថាខ្ញុំមករៀនជាភាសាប្រាំងហើយអ្នកខ្លះទៀតក៏គេថាខ្ញុំចេះប្រាំងអញ្ចឹង again ខ្ញុំអត់ចេះប្រាំងទេសំបីតែមកមកពាក្យពេលខ្ញុំមកដល់ប្រទេសប្រាំងហ្នឹងភ្លាមនិយាយទៅអត់ដឹងថាគេនិយាយ hello មកផងបែរជាដឹងថាគេនិយាយ hello ប៉ុន្តែគាត់តែអត់ដឹង accents អូខេអញ្ចឹងនៅក្នុងប្រទេសបារាំងនឹងជាសិស្សនិយាយភាសាអង់គ្លេសនឹងវារៀងពិបាកដែរពេលមិនអត់ត្បូងដោយសារតែផ្លាកសញ្ញា signs អីទាំងអស់នឹងគឺវាជាបារាំងទាំងអស់អញ្ចឹងវា require ឲ្យយើងចេះបារាំងខ្លះដែរប៉ុន្តែ no worry you can always use Google Translate អូខេអញ្ចឹងខ្ញុំ use Google Translate អញ្ចឹងពេលខ្ញុំទៅណាមកណាអញ្ចឹងទៅពេលទៅនិយាយមួយ cruise នឹងកន្លែងយើងនៅអញ្ចឹងណាយើងតែនិយាយមួយពួកគាត់ទៅយើងប្រើ Google Translate អញ្ចឹងទៅហើយពួកគាត់រៀងចាស់អញ្ចឹងណាអញ្ចឹងយើងប្រាប់គាត់យើងនិយាយតាមហ្នឹងទៅយើងប្រាប់គាត់សុំទោសឲ្យចាំយូរអញ្ចឹងទៅខ្ញុំនិយាយនៅក្នុង Google Translate ទៅអញ្ចឹង most likely ខ្ញុំ use Google Translate ទេប៉ុន្តែឥឡូវខ្ញុំអាចនិយាយបានខ្លះខ្លះជាភាសាបារាំងអូខេអញ្ចឹងអាហ្នឹង live in France ហ្នឹងជាសិស្សដែលយើងនិយាយជាថាជា English speaking student នឹងវាយើងពិបាកដែរពីដំបូងអឺហ្នឹងហើយហើយបើតើតាំងទៅនឹង culture shock ខ្ញុំគិតថាវាអត់មានអី stereotype អូខេអឺដូចរបៀបថាគេនិយាយថាជនជាតិបារាំងរៀង root អីចឹងណាអឺខ្ញុំគិតថាភាគច្រើនអឺតាមដែលខ្ញុំឃើញពួកគាត់ដូចជាអត់សូវរູ້ទេអញ្ចឹងនិយាយអញ្ចឹងគាត់តែពួកគាត់អត់ស្គាល់យើងអញ្ចឹងសួរថាពួកគាត់និយាយមួយយើងមិនកាត់អីអញ្ចឹងអញ្ចឹងពួកគាត់មិនមែនរູ້ទេគាត់តែគេអត់ស្គាល់យើងប៉ុន្តែជាទូទៅបើយើងតែនិយាយមួយគេមុនគេនិយាយមួយយើងអីអញ្ចឹងអឺធម្មតាយើង foreign student អញ្ចឹងយើងតែនិយាយមួយគេមុនទៅអឺអញ្ចឹងគេថាយើងអញ្ចឹងគេ happy to ជួយយើងគេ happy នឹងនិយាយមួយយើងអីអញ្ចឹងណាអឺហ្នឹងហើយប៉ុន្តែក៏មានអ្នកខ្លះដែរដែលគេអត់ចង់និយាយមួយយើងប៉ុន្តែមួយចំនួនតូចទេប៉ុន្តែមួយចំនួនធំគឺគេ open ទេនិយាយទៅឲ្យជំនឿចិត្តប្រាំងគឺស្រួលទេគឺពួកគាត់ open ទេហ្នឹងហើយហើយនិយាយពីមហោបមហានេះ
là nhâm chơi chụp mà hộp nên là hay chẳng hạn bàn tay chúng ta còn đặt mà hộp không ai này make sure that you guys nhâm hộp không ai bên bên màu bà đang không ai đặt mà hộp không ai bộ em hộp không ai nên đi thay ok đưa có thương hộp không ai các bạn này nâng ngày live in France đôi chì sở rộp máu cư nhâm chơi chụp luôn nơi này để xa tên nơi này dân hiện ai kỳ địa chơi chẳng dân ai tên nào mà nè luôn ai bà hay women transportation hay à vậy để nhắm chắc vào động khang riêng cái này nấy cứ cái kết tờ lơ co2 emission chẳng bây giờ sinh nghiệm này sang environment để nhắm nhớ lại in really into environmental schemes chẳng cứ khởi năng really fascinate mình đang được ra tại cái đặt thẻ ở bây giờ chỉ tạm đứng tới bây giờ chỉ làn cái đồng đứng tới dương mà cái lỗ dương emit carbon emission bao nhiêu tờ lơ bao giờ cả ai chẳng tới chẳng vì fascinate nhưng mình đàn chẳng nhưng chơi chật concept nhưng mình đàn hay nó tem mùi muối bạn mùi muối cứ sợ tạm biến à sẽ ngẫm qua carbon emission nhưng thật tem mùi muối nó bị tranh bằng mà nó không mà ngày được có nó không mà màu được có nó không mà chả nào mà chẳng tới not sure about that too ok chẳng clay clay be life in France chẳng nhưng chẳng sáng khai clay thế nhưng chỉ sợ ăn lễ mà đến nơi bạn bạn that's fine dương ở trên bảng của bạn này dương dạy ông liền mỗi kế bởi kế sắp dương ở dưới dương bài Google Translate ok that's cool that's tips bởi nhầm đại nhầm dạy đại nhầm thua rồi thằng ngày ok ngày tips à lời dạy bị tips cho party boy ấy dạy bị tips thật thương mạch đang bây giờ hãy apply hay là có nó ở bàn chụp chạy chẳng tìm mùi tip tìm mùi cứ nó chắc bị cầm lòng khai mùi vậy nó bởi dương chẳng bàn hay là có nó chắp pi cầm lòng khai mũi được khai đọc pi được cô à lời lời nấng để đó khi bông mưa video nấng tại cho link để nhập đạn được hàng khổm nấng để thông tin đăng ca rộp rộp cái rộp sả lá được cô rộp một chi riêng được không có thể bằng nấng nâng này thè tá dừng rộp tam nè hay dừng rộp mạch hay sả lá cái require là trên nhóm này khi mà này để đó khi cho từ mười hỏi từ pi lời từ hay sợi sả lá thè còn một chi này cái ba ngày đi hay cái tài khoản đọc xem này là hay hiểu trong đọc xem này hay đọc về cái bài dùng apply mà chắc là tip tìm mùi chắc bên này thay dùng thời tại cho từ mười lính hay cho từ mười một chi để dùng trong riêng sau lại để dùng trong tới thì cái đoạn để dùng trong nữa hay hỏi từ về để cái bài application dùng chập đang apply your admission mà của ai apply your admission we can be can take time rồi ai nơi bạn cái apply mission at least có một khai tới bị khai đây đảm bề dân đừng thả tay dân thật bằng kia chưa được ở châu riêng nơi xả lạ kê nâng ọt dân đảm bề dân chưa được ở đảm bề kia chưa được dân châu tới riêng nơi xả lạ kê nâng đảm bề dân ban admission nâng hay dự admission nâng tự apply arobaco BGF nâng bằng tay bởi dân ở trong ban admission có dân ai apply arobaco BGF nâng ban này bạn ta được sao ta lỡ cứ cái change policy để được sao tại khang campus funds nữa cứ cái chui dân được không cả apply application nằm chứ nhưng bài này đọc này chẳng đăng bài thang tuyết nhưng đang dạy bài thang tuyết tại tao tao đang thay ta thua mấy đang bài apply tại sao lại nằm bàn chứ để sao tại video nên em chẳng thua vì clay chứ ở chẳng thua vì quen bị gì nên ngày chứ tiếp bài tao bây giờ apply admission tại sao lại đang hái dân thời apply được có BGF chứ ha apply ha được qua BGF nó cứ dân thử to say cover letter to say CV ấy nó bình form kia nó hay dân phía tới sản tụ dân again mà nẹt đó khi chọn đăng thay to say motivation letter nó mạch ấy mạch nẹt đó khi add comment ban đưa có add chat mà xua page to các bạn chăm nhầm mình chia dân chia lời tên nẹt đó khi này như này hay này sống khác là nhóm chân dạy sẽ có một mình tên nó cứ tên lớn này này cái này interview chứ này interview nó cứ mệt việc ha thôi mà đá nó về cái ai hạ đồng có mấy những cái mình chơi tại ai thì thờ đời sao tại dân chia sơ đài việc ha mình potential đài giá sư tham bây giờ interview nó cứ tài liệu trong ích là chứ interview nó cứ việc chia critical stage mình đạt đại cái tài dân vì việc này cái mưa dân từ khúc sọc khúc trùng khúc chuối chứ á thà ta dân chẳng từ điện một chùm nghĩ nó cứ việc bất chìa passion bao dân mẹn ọt dân bất chìa việc thà slap luôn là bay lên một chùm nghĩ nó mẹn ọt chẳng á chẳng
ហ្នឹងជាពេលវេលាដែលយើង show commitment របស់យើងហើយ show confidence របស់យើងថាយើងចង់រៀនមុខជំនាញហ្នឹងខ្លាំងមែនតើយើងចង់ដឹងពីអាហ្នឹងមែនតើយើងចង់ experience new thing មែនតើយើងចង់ explore new things មែនតើយើងត្រូវ dedicate អាហ្នឹងទៅប្រាប់គេឲ្យច្បាស់ថាយើងពិតជាចង់ធ្វើអាហ្នឹងមែន ហើយមួយទៀតគឺអ្នកទាំងអស់គ្នាត្រូវមានគោលដៅច្បាស់ ថាអ្នកទាំងអស់គ្នាទៅរៀនហើយមកវិញធ្វើអីគេនៅណាហើយចង់បានមុខជំនាញអីចង់ធ្វើមុខតំណែងអីឲ្យច្បាស់អញ្ចឹងគេនឹងសួរតាក់ទងទៅនឹងអាហ្នឹងអញ្ចឹងខ្លីៗតែប៉ុណ្្នឹងទេហើយបើចង់បានធីបច្រើនជាងហ្នឹងអាចខមមិននៅក្នុងវីដេអូហ្នឹងឬក៏អាចសួរខ្ញុំផ្ទាល់ក៏បានដែរអញ្ចឹងបើខមមិនទៅខ្ញុំនឹងធ្វើវីដេអូហ្នឹងដើម្បីចែកចំណែកទៅអ្នកដែលអត់ហ៊ានសួរអ្នកដែលឆាយ តែអ្នកដែលកំពុងតែមើលវីដេអូនៅទាំងអស់គ្នាឬក៏អ្នកដែលមានបំណងចង់អាប់ឡាយហើយរូបក៏បេជអេហ្វហ្នឹងមកកាន់ប្រទេសបារាំងហ្នឹងហើយអូខេអញ្ចឹងវីដេអូហ្នឹងខ្លីៗនៅតែប៉ុណ្្នឹងទេហើយខ្ញុំក៏មានវាថា highlight clips មួយចំនួនដែរនៅក្នុងវីដេអូនេះតើតើទៅនឹងសាលារៀនតើតើទៅនឹងថ្នាក់រៀននឹងហើយហើយរូបភាពខ្លះៗដែលខ្ញុំបានថតមកលេងនៅប្រទេសបារាំងហ្នឹងហើយរូបភាពខ្លះៗ ដែលខ្ញុំបានមកប្រទេសបារាំងហ្នឹងហើយខ្ញុំក៏បានទៅប្រទេសផ្សេងទៀតនៅក្នុងប្រទេសអឺរ៉ុបហ្នឹងដែរដូចស្វីតឺឡែនហ្នឹងអូខេអញ្ចឹងវីដេអូហ្នឹងខ្លីៗមានប៉ុណ្្នឹងទេហើយកុំភ្លេច like ហើយនិង subscribe អត់ចង់និយាយអាហ្នឹងទេប៉ុន្តែធម្មតាយើងត្រូវតែនិយាយអាហ្នឹងចង់បញ្ចប់អញ្ចឹងអ្នកទាំងអស់គ្នាយល់ហើយអូខេ see you bye bye